បាទជម្រាបសួរបងប្អូនទាំងអស់គ្នានេះគឺជាទស្សនភាពបាទកំពុងរៀបចំចេញឡានជូនអតិថិជនជាច្រើនគ្រឿងបាទហើយបងប្អូនទាំងអស់គ្នាដែលចង់បានរថយន្តដែលស្អាតរថយន្តដែលមានការធានាហើយបងប្អូនចង់បង់រំលោះសុទ្ធចង់ឈរឈ្មោះត្អែងបងប្អូនអាចមកដាក់ពាក្យបាននៅច័ន្ទរិនអូតូគ្រប់រថយន្តទាំងអស់គឺមានការធានាជូនដល់បងប្អូនទាំងអស់គ្នាហើយការបង់ប្រាក់ប្រចាំខែមួយខែ100ជាងក៏មានមួយខែ200ជាងក៏មានបង់រំលោះឈរឈ្មោះត្អែងហើយអត់ចុះសិក្សាដល់ផ្ទះទេកុំភ្លេចបងប្អូនណាបើចង់បានអាចទំនាក់ទំនងមកឃ្លាំងលក់រថយន្តច័ន្ទរិនអូតូបានបងប្អូនទាំងអស់គ្នាដូចជា Toyota Prius ឆ្នាំ2012មួយគ្រឿងនេះអញ្ចឹងអាចបង់រំលោះបាទមួយខែត្រឹមតែ310ទៅ320ទេបងប្អូននឹងបានរថយន្តនេះយកទៅប្រើប្រាស់បាទកលេចមកមើល011វិញប្រភេទឡានថ្មីសិលឹកពុនពណ៌សពណ៌លេខ1ហើយបង់ប្រចាំខែមួយខែ300ទៅមួយខែ310ទេបងប្អូននឹងបានឡានប្រើបាទហើយមកមើលមួយគ្រឿងនេះគឺជាប្រភេទបាទ Prius 011ដែរឡានថ្មីសិលឹកពុនកម្រាលតាបឡូ VIP បាទជើងក្រោមហាប់ណែនល្អទាំងម៉ាស៊ីនទាំងប្រព័ន្ធភ្លើង ABS គឺអែមមែនតើអញ្ចឹងបង់ប្រចាំខែ Prius 011មួយខែតែ300ទៅ310ទេបងប្អូននឹងបានរថយន្តនេះយកទៅប្រើប្រាស់បងប្អូនទាំងអស់គ្នាកលេចមកមើល Prius 07នេះវិញប្រភេទឡានថ្មីសិលឹកពុនបាទមួយខែបង់តែ220ទៅ230ទេហើយប្រភេទឡានថ្មីឡានស្អាតមូលសនំប្រភេទឡានថ្មីសិលឹកពុនបាទហើយកលេចមកមើល Kia Morning នេះវិញឆ្នាំ2014បង់រំលោះបង់ប្រចាំខែមួយខែ140ទៅ150ដុល្លារទេបងប្អូននឹងបានរថយន្តនេះយកទៅប្រើប្រាស់សម្រាប់បងប្អូនដែលចង់បង់រំលោះសុទ្ធចង់ឈរឈ្មោះតឯងចង់បង់រំលោះមិនចង់ឲ្យចុះសិក្សាដល់ផ្ទះបងប្អូនអាចដាក់ពាក្យបង់រំលោះរថយន្តនៅឃ្លាំងច័ន្ទរិនអូតូបានអ្នកធ្វើការក៏បង់បានអ្នករកស៊ីក៏បង់បានបងប្អូនស្នាក់នៅបន្ទប់ជួលក៏អាចដាក់ពាក្យបង់រំលោះសុទ្ធបានបង់មួយខែ100ជាងមួយខែ200ជាងទៅតាមប្រភេទរថយន្តនិងតម្លៃជាក់ស្ដែង។